បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានបញ្ញាក្អែកមួយម៉េចបាទបញ្ញាក្អែកនេះមានឈ្មោះថាច័ន្ទក្រស្នាបាទហើយបញ្ញាក្អែកនេះដែរយកបាននៅវត្តប្រាសាទបងប្អូនយកថ្ងៃសិលហើយថ្ងៃបង្ហាញចែកជូនបងប្អូនទស្សនានេះក៏ថ្ងៃសិលដែរតាមពយោមក4 5ខែហើយតែមិនដែរមានពេលដែរមានអីធ្វើវីដេអូសោះពោរវល់ពេកមួយរយៈនេះលោកលឺសូគឺថាបញ្ញាក្អែកនេះប្រកាយខាងស្នាយរ៉ូស៊ីលក់ដូរអីបងប្អូនបាទហើយយើងដាក់តាមខ្លួនទៅគេអណិតស្រឡាញ់អញ្ចឹងទៅនឹងតាមលឺសូអ្នកគេធ្លាប់ដឹងគេប្រាប់អញ្ចឹងបងប្អូនបាទហើយបញ្ញាក្អែកនេះអាចយកទៅឆ្លាក់ធ្វើព្រះអង្គបានតាមយើងស្រឡាញ់ទៅឆ្លាក់ព្រះអង្គបណ្ឌបាទក៏បានព្រះអង្គចាញ់មាក៏បានព្រះអង្គសមាធិក៏បានតាមបងប្អូនស្រឡាញ់បាទមកខ្ញុំចង់ឆ្លាក់ព្រះអង្គបណ្ឌបាទបាទបាទគួរស្រឡាញ់ព្រះអង្គបណ្ឌបាទចាំមើលមានឱកាសយកទៅឲ្យជាងឥឡូវមករយៈនេះវារវល់ពេកចឹងអត់សូវមានវីដេអូបង្ហាញបងប្អូនទស្សនាទេហើយចេះឆ្លៀតមួយមួយបានមួយមួយទៅមកស្ងាត់ពេកកាន់គឺស្នាបងប្អូនបាទមានតែមួយម៉េចហ្នឹងទេបាទបាទវីដេអូនេះអត់មានន័យច្រើនទេបងប្អូនបាទអរគុណបងប្អូនអរគុណបាទដែលបានទស្សនាវីដេអូនេះបាទបាទវីដេអូនេះសូមជាប់ទៅប៉ុណ្ណេះបងប្អូនបាទអរគុណច្រើនបាទ